យើងនិយាយទៅចាប់បរំពីការនោមចេញទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិរយៈពេល2ខែដល់ឆ្នាំ2024គឺមាននៅនានាការកើនឡើងគួរឲ្យកត់សម្គាល់ដែលនៅក្នុងនោះគឺដៃគូរបស់កម្ពុជាមានសាររអាមរិកអាស៊ីននិងអរ៉ុបបានក compung រួមចំណាយដល់ការនោមចេញទំនិញរបស់កម្ពុជាដោយមាននៅនានាការលើអប្រសាវិញក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញរបាយការណ៍នៃនានាសេដ្ឋកិច្ចសង្គមប្រចាំខែកុម្ភៈឆ្នាំ2024ដោយក្នុងនោះការនោមចេញទំនិញកម្ពុជារយៈ ពីរខែដើមឆ្នាំមានទំហំទឹកប្រាក់សរុបចិត្ត4000លានដុល្លារក្នុងក្នុងនោះការនាំចិញ្ចចំណែងសំខាន់សំខាន់របស់កម្ពុជាបាននៅកំពុងមាននិន្នាការកើនឡើងវិញជាស្ដែងការនាំចិញ្ចវិទ្យាភ័ណ្ឌមានទឹកប្រាក់ចិត្ត1900លានដុល្លារសមាមាត្រជាង47%នៃទំលៃសរុបការនាំចិញ្ចនៅ អឺក្នុងនោះគឺបាកងគឺមានទឹកប្រា42លានដុល្លារសមមាត1%អង្គរ65លានដុល្លារត្រូវជាង1%ដំឡូង65លានដុល្លារត្រូវ7.8%កៅស៊ូគឺ101លានដុល្លារជាង2%នឹងការនំចាញ់តំពេញផ្សេងផ្សេងមានទឹកប្រាក់ជាង1500លានដុល្លារនៃទំនិញនំចាញ់សរុប ចំណែកឯទីផ្សារគ្រប់គ្រងនៃការនាំចេញចំណែងកម្ពុជានៅក្នុងខែគຸមខែឆ្នាំ2024នេះទីផ្សារអាមេរិកគឺមាន33%នៃទំនិញនាំចេញសរុបអាស៊ាន27%អឺរ៉ុប14%ជប៉ុន6% អ្នកគ្រូបន្តបន្សំបន្ថែមទៀតនោះគឺមានប្រទេសចិនអង់គ្លេសក៏ដូចជាការនាំចិញ្ចែងទៅកាន់ទីផ្សារប្រទេសមួយចំនួនទៀតនេះគឺ12%នៅការនាំចិញ្ចែងទំនិញសរុបដោយទីផ្សារទាំងនោះគឺកំពុងមាននិន្នាការល្អប្រសើរឡើងវិញជាពិសេសទីផ្សារអាមេរិកអាស៊ាននិងទីផ្សារអរ៉ុបជាដើមសមបញ្ជាក់ផងដែរថាការធ្វើប្រតិកម្មលើទីផ្សារអន្តរជាតិរបស់កម្ពុជាពីខែដើមឆ្នាំ2024នេះគឺមានទំហំទឹកប្រាក់សរុបជាង8000លានដុល្លារអាមេរិកកើតឡើងជាង19%បើធៀបនឹងឆ្នាំ2023 ក្នុងនោះការនាំចេញទំនិញរបស់កម្ពុជាគឺមានទឹកប្រាក់7400000ដុល្លារកើនឡើងប្រមាណជា22%ខណៈដែលការនាំចូលពីបរទេសមានចំនួនជាង4000000ដុល្លារកើនឡើងជាង16%